កុមារអូទីសឹមច្រៀងបទ Solo Again ធ្វើឲ្យវ៉ាន់ដារំភើបលាយឡំទឹកភ្នែកតារាចម្រៀងម៉ាន់វ៉ាន់ដាហៅវ៉ាន់ដាកាលពីពេលថ្មីៗនេះបានទៅជួបស៊ូសុខទុក្ខនិងចែករំលែកក្តីស្រឡាញ់ដល់កុមារអូទីសឹមនៅវិទ្យាល័យអប់រំពិសេសក្រុងតាខ្មៅខេត្តកណ្ដាលក្នុងឱកាសនោះអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺគេបានឃើញលោកវ៉ាន់ដាបង្ហាញក្តីរំភើបខ្លាំងរហូតស្រក់ទឹកភ្នែកក្រោយកុមារអូទីសឹមម្នាក់ច្រៀងបទ Solo Again និងបទកំឡោះស្រុកស្រែរបស់ខ្លួនប្រកាសណាស់នៅលើបណ្ដាញសង្គម TikTok និង Facebook ក៏មានការចែករំលែកសកម្មភាពរបស់កុមារអូទីសឹមច្រៀងបទ Solo Again របស់វ៉ាន់ដាជាមួយនឹងការលើកទឹកចិត្តនិងសរសើរសមត្ថភាពផងដែរនៅលើគណនី Facebook លោកច័ន្ទសរិននាយកវិទ្យាល័យអប់រំពិសេសក្រុងតាខ្មៅបានលើកឡើងថាការផ្ទុះក្នុងបណ្ដាញសង្គម TikTok ថ្មីៗនេះដោយមានសិស្សអូទីសឹមរបស់ខ្ញុំម្នាក់បានខំច្រៀងចម្រៀងអាយដលរបស់គាត់ពីបទដោយមានសម្លេងគាំទ្រ 90% ពីមហាជនគ្រប់ស្រទាប់យុវវ័យលោកបន្តទៀតថាកូនសិស្សរបស់ខ្ញុំម្នាក់បានច្រៀងចម្រៀងពីបទរបស់វ៉ាន់ដាជាអាយដលរបស់គាត់គឺបទ Solo Again និងបទកំឡោះស្រុកស្រែខណៈដែលម្ចាស់បទគឺលោកម៉ាន់វ៉ាន់ដាបានមកជួបពួកគេដោយផ្ទាល់នៅវិទ្យាល័យអប់រំពិសេសក្រុងតាខ្មៅតែម្ដងដោយលោកវ៉ាន់ដាមានក្តីរំភើបលាយឡំនឹងទឹកភ្នែករលីងរលងដោយសារលោកមិននឹកស្មានថាកុមារអូទីសឹមម្នាក់នេះអាចច្រៀងចម្រៀងគាត់បាននាយកវិទ្យាល័យអប់រំពិសេសក្រុងតាខ្មៅបញ្ជាក់ថាខ្ញុំសូមជម្រាបជូនថាកុមារអូទីសឹមមានចំណុចពិសេសមួយដែលអ្នកផ្សេងពិបាកនឹងធ្វើបានពិសេសត្រង់ថាពួកគាត់ពូកែអ្វីមួយហើយគឺច្បាស់លាស់បំផុតចំពោះប្អូនដែលបានរិះគន់ខ្ញុំមិនបន្ទោសទេមកពីប្អូនមិនយល់តែសូមប្អូនរៀនស្វែងយល់ពីមនុស្សដែលមានជំងឺអូទីសឹមឡើងវិញសូមបីតែអំពូលភ្លើងដែលយើងកំពុងប្រើបច្ចុប្បន្នក៏ជាស្នាដៃមនុស្សអូទីសឹមជាអ្នករកឃើញមុនគេដែរបើគ្មានពួកគាត់ទេពិភពលោកយើងមកដល់ពេលនេះប្រហែលនៅតែប្រើចង្កៀងប្រេងកាតនៅឡើយទេលោកបន្ថែមទៀតថាសូមចូលរួមចំណែកចែករំលែកក្តីស្រឡាញ់ពេញបេះដូងនិងចងចាំស្នាមញញឹមរបស់កុមារអូទីសឹមទាំងអស់នេះជាមួយនឹងយើងទាំងអស់គ្នានៅពេលដែលអ្នកសម្រាប់ពីការងារហើយខ្ញុំជឿថាអ្នកនឹងមានសេចក្តីសុខក្នុងចិត្តពេលឃើញពួកគេញញឹមមករកអ្នកនៅពេលនោះ